សារលោកជំទាវបុត្រាបុត្រីចៅប្រុសចៅស្រីឯកឧត្តមមានវត្តមាននៅក្នុងឱកាសវេលានេះបានមកដល់ទីកន្លែងនេះហើយក៏មានសេចក្តីជ្រះថ្លាបរិសុទ្ធជឿជាក់ក្នុងព្រះពុទ្ធសាសនាបានពំនាំទៅចតុបច្ច័យមកប្រគេនសម្រាប់ឆោបពន់ព្រះអង្គធំនៅព្រះអង្គបជីធំនៅឧបឋានសាលាឆាន់ព្រមទាំងបច្ច័យ4តម្កល់ទុកនៅក្នុងនេះដើម្បីផ្គត់ផ្គង់ដល់ចង្ហាន់ប្រសង់នៅក្នុងឱកាសវេលាថ្ងៃចូលឆ្នាំនេះខ្ញុំប្រកាសណាក៏សូមបួងសួងនិងឧទ្ទិសកុសលទៅដល់ផលបុណ្យទាំងឡាយដែលកើតឡើងមានពីសទ្ធារបស់ឯកឧត្តមបញ្ជូនទៅដល់ឧបាសិកាឧបាសកឧបាសិកាជាសុខនិងឧបាសិកាសោមលឺដែលចែកឋានទៅព្រមទាំងញាតិការគ្រប់សន្តានក្នុងឱកាសវេលានេះឲ្យបានទទួលពីដៃឯកឧត្តមហើយក៏សូមងាកក្រោយឲ្យពរទៅដល់ឯកឧត្តមនិងលោកជំទាវបុត្រាបុត្រីចៅប្រុសចៅស្រីអសមប្រកបតែសេចក្តីសុខចន្ទោបណ្ណរសោយថាដូចព្រះច័ន្ទថ្ងៃ15កើតមនិជោតិរសោយថាមុសតិកេវមនីមានរស្មីដ៏រុងរឿងជាកែវវិសេសអាចញ៉ាំងសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបាន បើអាដាមអង្គសុខចម្រើនបងជូនពរបងឲ្យបងមានសុខភាពល្អកម្លាំងខ្លាំងក្លាសពលភាពមាំមួនសូមឲ្យឯកឧត្តមលោកជំទាវក្រុមគ្រួសារកើតជាតិណានានាបច្ចុប្បន្នក៏សូមឲ្យស្គាល់តែនឹងព្រះច្បាស់នឹងធម៌កុំឲ្យស្គាល់ក្រឲ្យស្គាល់តែមានអ្វីៗគ្រប់យ៉ាងចំពោះឯកឧត្តមបងប្រាថ្នានឹងលោកជំទាវក្រុមគ្រួសារឲ្យបានសម្រេចជោគជ័យគ្រប់ភារកិច្ចទាំងអស់សូមអនុមោទនា។